បាទសូមគោរពនឹងជំរាបសួរប្រមាណបងនៅតាមតានិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរគឺមានអត្ថបទព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនាកំសាន្តមានចំណងជើងថាអ្នកចូលគេងទាំងសក្សាមត្រូវបញ្ឈប់ទម្លាប់អាក្រក់នេះភ្លាមបាទមិនចង់ឲ្យមានផលប៉ះពាល់ដល់សុខភាពបាទមនុស្សបងប្អូនត្រូវតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទមនុស្សមួយចំនួនតែងតែគិតថាគេងទាំងសក្សាមអាចជួយឲ្យស្បែកក្បាលត្រជាក់សក់លូតលាស់បានល្អជាពិសេសគេងលក់បានស្កប់ស្កល់ទន្ទឹមនឹងនេះការគិតរបស់ពួកគេគឺខុសស្រឡះតែម្ដងព្រោះតែការគេងទាំងសក្សាមិនបានជួយឲ្យសក់របស់អ្នកលូតលាស់បានល្អនោះទេហើយថែមទាំងធ្វើឲ្យសក់មានគ្រោះថ្នាក់ដល់សុខភាពទៀតផងដូច្នេះថ្ងៃនេះយើងខ្ញុំសូមបង្ហាញត្រួសត្រាពីផលប៉ះពាល់ចំពោះសុខភាពនៅពេលដែលអ្នកគេងទាំងសក្សាមទី1ចាប់ការជំងឺផ្ដាសាយនៅពេលដែលអ្នកគេងលោកសៃតនៈភាពខ្ពស់ក្នុងខ្លួនរាងកាយរបស់អ្នកនឹងចុះខ្សោយដូច្នេះប្រសិនបើអ្នកគេងទាំងសក្សាញឹកញាប់នោះនៅពេលអ្នកក្រោកឡើងនៅពេលព្រឹកបន្ទាប់អ្នកនឹងមានអាការៈហៀរសំបោរនិងឈឺបំពង់កហើយគ្មានកម្លាំងកំហែងដែលទាំងនេះហើយធ្វើឲ្យអ្នកងាយនឹងកើតជំងឺផ្ដាសាយបាទទី2សង្ងាយនឹងខូចចំពោះចំណុចនេះហើយដែលមិត្តមិត្តនារីមានការយល់ខុសជាខ្លាំងនៅពេលដែលអ្នកគេងជាមួយនឹងសក់សាមទឹកពីសក់របស់អ្នកហួសចំណោះដូច្នេះហើយស្បែកក្បាលរបស់អ្នកត្រូវបានបន្ថយចុះត្រជាក់កាលណាសក់របស់អ្នកត្រជាក់ខ្លាំងឬសក់អាចរលាកបានធ្វើឲ្យសក់របស់អ្នកផុយស្រួយមិនរឹងមាំជាពិសេសជ្រុះខ្លាំងទៀតផងបាទទី3បញ្ហាមុខមុនប្រសិនបើអ្នកគេងជាមួយសក់សាមជាញឹកញាប់បញ្ហាមុខនឹងតែងកើតឡើងនៅលើផ្ទៃមុខរបស់អ្នករហូតព្រោះនៅពេលដែលអ្នកសក់របស់អ្នកសាមវានឹងធ្វើឲ្យខ្នើយរបស់អ្នកសាមដែរទាំងនេះហើយដែលបង្កឲ្យមានជំងឺផ្សិតឬបាក់តេរីយ៉ាងងាយជាប់នៅលើស្បែកមុខរបស់អ្នកដែលបណ្ដាលឲ្យកើតមុនទី4បញ្ហាអង្គែប្រសិនបើអ្នកកំពុងចំណាយលុយទៅលើការប្រើប្រាស់សាប៊ូកក់សក់ថ្លៃថ្លៃដើម្បីកម្ចាត់បញ្ហាអង្គែមាននៅលើស្បែកក្បាលរបស់អ្នកវាមិនមានប្រសិទ្ធភាពទេនៅពេលដែលអ្នកគេងទាំងសក់សាមប្រសាក់សាមងាយនឹងធ្វើឲ្យស្បែកក្បាលរបស់អ្នកឆាប់ឡើងប្រេងហើយសារធាតុរបស់សាប៊ូកក់សក់ដែលអ្នកប្រើក្នុងការកម្ចាត់អង្គែវាដំណើរការមិនបានល្អបាត់បង់ប្រសិទ្ធភាពក្នុងការកម្ចាត់នេះហើយជាមូលហេតុដែលអ្នកតែងតែឆ្ងល់ថាការប្រើសាប៊ូថ្លៃប៉ុណ្ណាក៏មិនអាចកម្ចាត់អង្គែបានដែរបាទហើយព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា